គាត់បួសហើយសឹកវិញហើយគាត់ពេលពរៀនសិស្សគាត់ជេរហើយហើយមិនវិញ ថាគាត់រៀនការ អឺនេះដល់ចង់សួរថាបើគាត់ជេរយើងគាត់គាត់បាបវាអត់ដល់អាហ្នឹងវាមើលចិត្តគាត់ដែរថាបាបបន់មានលើចិត្តទេប៉ុន្តែពាក្យជេរបតិចហ្នឹងវាដូចជាពិបាកនឹងទទួលយកណាប៉ុន្តែបើថាការជេរដោយចេតនាមេត្តាអីប៉ុន្តែបើចេតនាខឹងអាហ្នឹងគឺខុសហើយប៉ុន្តែវាអាស្រ័យលើចិត្តគាត់ដែរណាបើគាត់ច្រាប់គាត់និស័យគាត់ត្រូវជេរអញ្ចឹងប៉ុន្តែគាត់ជេរជេរមិនវិញ អូយបាទនិយាយថតនេះថតនេះតែកូនសិស្សគាត់ដែរមែន អត់ទេជាគាត់ ហើយជាសង្សារអូ ខ្ញុំស្ដាប់គាត់ទីរហូតថ្ងៃ អូគាត់បួសហើយគាត់សឹកណា គាត់សឹកខែសបាមុនប៉ខែ អូ យើងអាពេលស៊ីមកគេឆ្ងាញ់ចឹង អារឿង គាត់សូត្រគាត់ខ្លួនមកឡប់ឡើយនឹងស្ដាប់ឡើងវិញ អូមានសេះសូត្រធម៌ដែរណាគាត់បួសប្រហែលភាសាប្រហែលឆ្នាំ យូរហើយ អញ្ចឹងឥឡូវគាត់ពេញវ័យណាហើយសឹកឯណាគាត់ចេះអង់គ្លេសដែរ អង់គ្លេសគាត់មិនថាគាត់ចេះហ្មង ចុះគាត់ទៅរៀនគាត់រៀនអីគេធម៌រៀនពីណាគេ រៀនកូនលោក រៀនកូនលោករៀនលោកនេនណាអូអញ្ចឹងបាក់អីចឹងដូចណាសួរមកបាក់វាជេរលោកអញ្ចឹងមែនគាត់និយាយលក្ខណៈសម្ដីយ៉ាងធ្ងន់អីក៏លោកគាត់ជេរ គាត់ណាតែគាត់ធ្ងន់តែគាត់ចោលល្អ ហ្នឹងហើយយើងមើលចេតនាគាត់ហ្នឹងវាគាត់ចេតនាយ៉ាងឲ្យល្អព្រោះគាត់ខ្លះមនុស្សខ្លះចរិតគាត់ពិបាកគាត់តែសម្ដីខ្លាំងហើយនិស័យមនុស្សខុសគ្នាខ្លះខ្លះគាត់តែនិយាយទៅបានហើយអែមល្ហែមទៅបានហើយប៉ុន្តែបើយើងចេតនាគាត់ចង់ឲ្យល្អអីទេអញ្ចឹងក៏មិនបាបទេពាក្យថាជេរវាវាអីគាត់ថា គាត់និយាយថាគាត់ឃើញខ្មោចខ្មោចគាត់ឃើញ ខ្មោច ចាគាត់ឃើញ អឺខ្មោចអង់គ្លេសថាម៉េច Ghost ចុះវិញ្ញាណចុះវិញ្ញាណគេវិញទៅវិញ្ញាណណាចុះព្រលឹងព្រលឹងអត់ដឹងដែរបាទ Ghost បាទនៅក្នុងភាសាអង់គ្លេសក៏មានពាក្យថាវិញ្ញាណដែរ spirit អូ spirit of time អញ្ចឹងហើយព្រលឹងក៏មានដែរ soul ព្រលឹង soul តែខ្ញុំធ្លាប់មើលទៅនឹង បាទ S O U L ហ្នឹងហើយចឹងអត់អីទេលោកអ្នកសួរមិញសិនជាឲ្យឈើវិនិច្ឆ័យគេវិនិច្ឆ័យអត់អត់ត្រូវទេណាអត់បាបអីអត់គាត់មួយចិត្តគាត់ចិត្តគាត់មេត្តាអត់អី